ជំរាបសួរសួស្តីកូនកូនទាំងអស់គ្នាអ្នកគ្រូឈ្មោះម៉ាផល្លាជាគ្រូបង្រៀននៅសាលាបឋមសិក្សាវត្តបូក្រុងសៀមរាបខេត្តសៀមរាបចាដោយសារតែស្ថានភាពនៃជំងឺឆ្លង COVID-19 កូនកូនទាំងអស់គ្នាមិនបានទៅរៀននៅសាលាពេញលេញទេដូច្នេះក្រសួងអប់រំយុវជនកីឡាតម្រូវឲ្យអ្នកគ្រូមកបង្រៀនកូនកូននៅមេរៀនគណិតគណិតវិទ្យាសម្រាប់ឲ្យកូនកូនរៀនបន្ថែមនៅផ្ទះថែមទៀតចាអញ្ចឹងនៅក្នុងថ្ងៃនេះដែរកូនកូនទាំងអស់គ្នាកុំភ្លេចណាត្រូវអនុវត្តទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលដែលឲ្យកូនកូនទាំងអស់គ្នាត្រូវរក្សានិងអនាម័យលាងដៃនឹងសាប៊ូឬទឹកអាល់កុលឲ្យបានញឹកញាប់ក៏ដូចជាពេលដែលកូនកូនចេញទៅក្រៅកូនកូនកុំភ្លេចណាពាក់ម៉ាស់និងរក្សាគម្លាតចាអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរកូនកូនទាំងអស់គ្នាត្រៀមសម្ភារៈរៀនជាមួយនឹងអ្នកគ្រូដែលមានដូចជាសៀវភៅសិក្សាគោលគណិតវិទ្យាថ្នាក់ទី5ប៊ិចខ្មៅដៃបន្ទាត់ចូលលបចាដែកឈៀនរ៉ាបតរ៉ាបតចាហើយអឺមានក្តារឈ្នួននិងហ្វឺតសម្រាប់សរសេរឬក៏ដីសជាដើមចាយ៉ាងម៉េចដែរកូនកូនទាំងអស់គ្នាបានត្រៀមសម្ភារៈរួចហើយនៅកូនចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនកូនបានត្រៀមរួចទាំងអស់គ្នាហើយឥឡូវនេះអ្នកគ្រូចង់សួរកូនថាតើមេរៀនថ្ងៃមុនគណិតវិទ្យាយើងរៀនពីអីកូនចាមេរៀនថ្ងៃមុនគណិតវិទ្យាយើងរៀនអំពីសំណង់ក្រាបក្រាបផ្លិតចាចុះកិច្ចការទៀតដែលអ្នកគ្រូបានដាក់ឲ្យកូនកូននោះកូនកូនបានធ្វើហើយនៅកូនចាឥឡូវនេះកូនកូនអឺបានធ្វើហើយឬក៏មិនធ្វើក៏កូនកូនទាំងអស់គ្នាចាំផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចាអ្នកគ្រូនឹងកែឲ្យកូនកូនមើលទាំងអស់គ្នាណាអ្នកគ្រូសង្ឃឹមថាកូនកូនបានធ្វើហើយអញ្ចឹងយើងនឹងផ្ទៀងផ្ទាត់ជាមួយគ្នានៅក្នុងកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យកូនគឺក្នុងសៀវភៅគណិតវិទ្យាទំព័រ40ចាហើយអ្នកគ្រូយកតែមួយយកមកកែធ្វើជាកំណែឲ្យកូនកូនទាំងអស់គ្នាចានៅមួយទៀតកូនកូនអឺធ្វើលំនាំដូចគ្នាណាចានេះគឺជាកិច្ចការផ្ទះដែលឲ្យកូនកូនទាំងអស់គ្នាធ្វើចាចូលសង់ក្រាបផ្លិតតាមទិន្នន័យខាងក្រោមចាក្រាបផ្លិតតាមទិន្នន័យអញ្ចឹងទិន្នន័យនេះគឺប្រភេទកីឡាចំនួនអ្នកចូលចិត្តគិតជាអ្នកចាប្រភេទកីឡាមានន័យថាក្រាបនេះគឺបង្ហាញអំពីចំនួនអ្នកដែលចូលចិត្តកីឡាផ្សេងផ្សេងផ្សេងគ្នាចាមានបាល់ទាត់500នាក់ចាមានបាល់បោះមាន360នាក់មានវាយសី440នាក់និងប៉េតង់140នាក់ចាអញ្ចឹងនៅក្នុងការសិក្សាដែលកូនកូនបានសិក្សាជាមួយអ្នកគ្រូរួចហើយកូនកូនដឹងហើយដើម្បីយើងសង់ក្រាបផ្លិតដំបូងបំផុតគឺយើងត្រូវដឹងទិន្នន័យសរុបទាំងអស់សិនមែនទេកូនចាអញ្ចឹងក្នុងទិន្នន័យសរុបអ្នកគ្រូមិនបានបូកបន្ថែមទៅទៀតទេអឺដោយសារតែអ្នកគ្រូបានសរុបរួចហើយគឺសរុបទាំងអស់គឺ1440ចា1440ទាំងអស់នេះមានន័យថាអ្នកដែលចូលចិត្តកីឡាទាំងអស់គឺ1440នាក់ចាអញ្ចឹងនៅក្នុងនោះពេលណាដែលយើងបានចំនួនទាំងអស់ហើយយើងត្រូវរកភាគរយចានៃចំនួនមួយមួយឬហើយយើងរករង្វាស់មុំចាអញ្ចឹងដើម្បីរកភាគរយអ្នកគ្រូធ្វើឲ្យកូនមើលមួយកុំឲ្យកូនអឺឆ្ងល់ឬមួយក៏កូនកូនដែលផ្លេចកូនកូននឹងនឹកឃើញមកវិញថាដើម្បីរកភាគរយនៃមួយចំនួននឹងធ្វើម៉េចចាអញ្ចឹងយើងរកភាគរយនៃចំនួន500នេះដើម្បីរកភាគរយមួយចំនួនយើងត្រូវយកចំនួននោះគុណចែកនឹងចាចែកនឹងចំនួនទាំងអស់ហើយគុណនឹង100ឬមួយថាចំនួននោះគុណនឹង100%ចែកនឹងចំនួនទាំងអស់អញ្ចឹងអ្នកគ្រូយក500ចាយើងរក500នេះមកចេះខាងនេះ500ចាគុណនឹង100ភាគរយចែកនឹងចំនួនទាំងអស់ចាចែកនឹងចំនួនទាំងអស់គឺ1440ចាគឺស្មើនឹង 34.72ភាគរយចាអញ្ចឹងកូនធ្វើខ្លួនឯងទៅកូននឹងឃើញចម្លើយគឺដូចអ្នកគ្រូអញ្ចឹងបន្ទាប់មកយើងរករង្វាស់មុំដើម្បីយករករង្វាស់មុំគឺយើងយកភាគរយដែលយើងរកឃើញនេះចាទៅគុណនឹងរង្វាស់មុំទាំងអស់រង្វាស់មុំអឺមូលហ្នឹងចារង្វាស់ថាសហ្នឹងស្មើនឹងប៉ុន្មានកូនចាគឺស្មើនឹង360ដឺក្រេអញ្ចឹងយើងយក34ចាចុច72នេះទៅគុណនឹង360រួចហើយយើងចែកនឹង100ទៀតចាឬមួយក៏យើងយក 34.72 ចែកនឹង100ឬហើយយើងគុណនឹង360បានដូចគ្នាណាកូនអញ្ចឹងស្មើនឹង124 124.99ប៉ុន្តែយើងបង្កត់ឡើងចុះថា125ចា125ដឺក្រេចាអញ្ចឹងទី1អ្នកគ្រូឃើញ125ដឺក្រេចានេះគឺកីឡាចំនួនអ្នកដែលចូលចិត្តកីឡាគឺបើយើងធ្វើឲ្យទៅជាដឺក្រេរង្វាស់មុំគឺទៅស្មើនឹង125ដឺក្រេចាអញ្ចឹងបាល់បោះដែលចំនួនអ្នកចូលចិត្តមាន360នាក់ទៅជា90ដឺក្រេចាហើយនឹងចំនួនអ្នកវាយសីដែលមានចំនួនចូលចិត្ត440នាក់នេះទៅជា110ដឺក្រេត្រូវជា110ដឺក្រេចាហើយនឹងពេតង់ដែលមានចំនួនអ្នកចូលចិត្ត140នាក់គឺត្រូវជា35ដឺក្រេចាអញ្ចឹងយើងចាប់ផ្ដើមសង់រង្វាស់មុំចាដំបូងគឺយើងប្រើចាដាច់ឈាននេះដើម្បីគូសមុំចាដោយយើងដំបូងបំផុតគឺយើងចុចចាចំណុចមួយដែលជាផ្ចិតចាផ្ចិតឬហើយយើងចាប់ផ្ដើមសង់គូសទៅចាអញ្ចឹងយើងគូសបានហើយអាយ៉ាចាយើងគូសបានហើយអញ្ចឹងយើងគូសចិត្តគូសកម្មមួយចាដែលជាចំណុចចាប់ផ្ដើមនៃការវើសមុំរបស់យើងចាយើងវើសមុំចំនួនអ្នកចូលចិត្តកីឡាបាល់ទាត់ដើម្បីសង់ក្រាបហ្នឹងគឺ125ចាយើងវើស125ដោយយើងយកចំណុចផ្ចិតនេះដាក់ចំណុចកណ្ដាលនៃរ៉ាប៉ាទ័រនេះដាក់ឲ្យចំផ្ចិតចាចឹង125នៅកន្លែងណាអញ្ចឹងយើងចាប់រាប់ពី0យើងអត់រាប់ពីរង្វាស់មុំ180នេះទៅទេអញ្ចឹងចាប់រាប់ពី0អញ្ចឹង0 10 20 30 40 50 60 70 80 90 100 110 120អញ្ចឹង125គឺនៅចន្លោះ120និង130អញ្ចឹងយើងចុចចំណុចមួយរួចហើយយើងគូសដាក់បន្ទាត់គូសតម្រង់ទៅចាអញ្ចឹងបាល់ទាត់មានន័យថាអ្នកចូលចិត្តបាល់ទាត់ប្រហែលចា500នាក់ចាបន្ទាប់មកទៀតយើងគូបាល់បោះម្ដងចាគឺ360នាក់ស្មើនឹង90ដឺក្រេយើងសង់ដូចមុនគាត់តែយើងបដិញទៅតាមនឹងទៅចា90ដឺក្រេនៅកន្លែងណានៅកន្លែងនេះចាហើយយើងចុចហើយគូតម្រង់មក90ដឺក្រេអញ្ចឹងអានេះគឺបាល់បោះចាមកនឹង360នាក់ចាសំទោសមិនមែន360ដឺក្រេទេគឺ360នាក់ចាស្មើ90ដឺក្រេចាបន្ទាប់មកគឺវាយសីចា110ដឺក្រេអញ្ចឹងវាយសីចា90 100 110នៅកន្លែងនេះចា110ចាហើយយើងគូសតម្រង់មកអាហ្នឹងគេដាក់វាយសីវាយសីចា110ដឺក្រេគឺ440នាក់ចានៅចុងក្រោយនេះគឺ35ដឺក្រេចាអញ្ចឹងយើងមើលមើលតើវាត្រូវ35ទេចាគឺពិតជា35ត្រឹមត្រូវហើយចាអញ្ចឹងពេតង់ចាវាពេតង់ចូលចិត្តកីឡាពេតង់គឺ140នាក់ចាអញ្ចឹងយើងដាក់ឈ្មោះក្រាបនេះទៅក្រាបនេះបង្ហាញពីអីកូនកូនដាក់មុនក៏បានចាដាក់ក្រោយក៏បានអញ្ចឹងក្រាបនេះបង្ហាញអំពីចំនួនអ្នកចូលចិត្តកីឡាចាឬក្រាបផ្លែតបង្ហាញពីចំនួនអ្នកចូលចិត្តក្រាបផ្លិតបង្ហាញពីចំនួនអ្នកចូលចិត្តកីឡាចាចា មិនដែរកូនកូនទាំងអស់គ្នាទៀងទាត់មើលមកកូនតើត្រឹមត្រូវដោយអ្វីដែលអ្នកគ្រូបានគួយនៅចាអញ្ចឹងសំខាន់បំផុតគឺកូនកូនត្រូវរករង្វាស់មុំឲ្យបានត្រូវរួចហើយកូនអឺកូនចង់ដឹងថាតើរង្វាស់មុំដែលកូនរកត្រឹមត្រូវទេកូនអាចបូករង្វាស់មុំទាំងអស់តាមអឺចំនួននីមួយៗចាតើស្មើនឹង360ដែរឬទេបើស្មើហើយគឺការគណនារបស់កូនគឺត្រឹមត្រូវចាអញ្ចឹងអរគុណកូនកូនអរគ្នាថ្ងៃនេះយើងនឹងរៀនមេរៀនថ្មីជាមួយគ្នាទៀតហើយតើជាចំនួនអ្វីតើកូនចាអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងមកបង្រៀនកូនកូននៅចំនួនថ្មីមួយមេរៀនថ្មីមួយទៀតគឺអំពីចំនួនមេរៀនទី5ពីចំនួនចម្រុះចាតោះអានចំណងជើងមេរៀនជាមួយអ្នកគ្រូគណិតវិទ្យាថ្នាក់ទី5មេរៀនទី7ចំនួនចម្រុះហើយនឹងចំណុចដែលយើងត្រូវរៀនគឺការអាននិងសរសេរចំនួនចម្រុះនៅក្នុងសៀវភៅសិស្សទំព័រ41ចាហើយនៅក្នុងមេរៀននេះគឺមានគោលបំណងឲ្យកូនកូនទាំងអស់គ្នាចាចេះអាននិងសរសេរចំនួនចម្រុះដើម្បីយកទៅប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃក៏ដូចជាប្រើប្រាស់ក្នុងមេរៀនបន្តនិងមុខវិជ្ជាដទៃទៀតចាហើយតើអឺការអានចំនួនចម្រុះគេអានដូចម្ដេចនិងការសរសេរចំនួនចម្រុះគេសរសេរដូចម្ដេចអញ្ចឹងកូនកូនទាំងអស់គ្នាតាមដានជាមួយអ្នកគ្រូចាឥឡូវអ្នកគ្រូមានផ្លែឪឡឹកចានេះគឺផ្លែឪឡឹកកូនមើលចាផ្លែឪឡឹកនេះប្រហែលផ្លែកូនចាគឺមួយផ្លែចាមួយផ្លែចាកូនកូនចេះញ៉ាំឪឡឹកទេកូនចេះចាអញ្ចឹងនោះមួយផ្លែចាមួយផ្លែចាហើយអ្នកគ្រូមានមួយផ្លែទៀតផ្លែលឹកមួយផ្លែទៀតចានេះគឺឪឡឹកមួយផ្លែទៀតចាអញ្ចឹងប្រហែលផ្លែហើយកូន2មែនទេចាមួយផ្លែទៀតចឹងហើយនេះមិនមែនមានតែប៉ុណ្ណឹងទេអ្នកគ្រូមានអានេះហៅថាមួយចំហៀងមែនទេកូនផ្លែឪឡឹកមួយចំហៀងឬក៏ពាក់កណ្ដាលមែនទេចាអញ្ចឹងឪឡឹកមួយចំហៀងនេះអ្នកគ្រូមានន័យថាអ្នកគ្រូពុះឪឡឹកមួយជា2ចាអ្នកគ្រូពុះឪឡឹកមួយជា2ស្មើគ្នាអញ្ចឹងបើសិនជាយើងសរសេរជាប្រភេទណាកូនកូនតាមហៅក្នុងជីវភាពកូនខ្ញុំថាមួយចំហៀងតែនេះបើសិនជាយើងសរសេរជាប្រភេទជាចំនួនប្រភេទគឺស្មើនឹងប៉ុន្មានកូនចាគឺ1ភាគ1ភាគ2ចា1ភាគ2ផ្លែចាអញ្ចឹងកូនកូនមើលថាតើអ្នកគ្រូមានឪឡឹកទាំងអស់នេះប៉ុន្មានផ្លែចា1ផ្លែ2ផ្លែ2ផ្លែកន្លះមែនទេកូនយើងហៅថា2ផ្លែមួយចំហៀងចាអញ្ចឹងយើងបានយើងឪឡឹកទាំងពីរនេះឪឡឹក1ឪឡឹក2ចាគឺឪឡឹកនេះគឺស្មើនឹង2មាន2អ្នកគ្រូមាន2ចា2បូកនឹងប្រមាណកូនបូកនឹងប្រមាណគឺ1ភាគ2អញ្ចឹងអ្នកគ្រូមានឪឡឹកទាំងអស់គឺស្មើនឹង2បូក1ភាគ2ស្មើនឹងប្រមាណកូន2បូក1ភាគ2ចាស្មើនឹង2 1ភាគ2មែនទេកូនចាអញ្ចឹងកូនមើល2 1ភាគ2នេះយើងអានថាយ៉ាងម៉េចកូនចា2 1ភាគ2នេះអានថាអ្នកគ្រូអានឲ្យតើកូនកូនអាចប្រាប់បានទេចាអានថា2 1ភាគ2ចាអានថា2 1ភាគ2ចា2 1ភាគចាភាគ2អីគេកូន1ភាគ2ផ្លែមែនទេកូនចឹងអាន2អានេះ2 1ភាគ2ផ្លែចាអញ្ចឹង2 1ភាគ2នេះអានថា2 1ភាគ1ភាគ2ចាអញ្ចឹងកូនមើលតែចំនួន2 1ភាគ2នឹងជាចំនួនអ្វីកូនចា2ចំនួន2 1ភាគ2នេះគឺវាគឺជាចំនួនចម្រុះចាអញ្ចឹងចំនួន2 1ភាគ2នេះចាហៅថាចំនួនចម្រុះចា2 1ភាគ2នេះហៅថាចំនួនចម្រុះអញ្ចឹងមិនបានគេហៅថា2 1ភាគ2នេះជាចំនួនចម្រុះកូនកូនត្រូវចងចាំថាកាលណាយើងបូកចាចំនួនគត់និងប្រភេទ1ចាយើងបានចំនួនចម្រុះបានទេកូនកូនចាឥឡូវអ្នកគ្រូសរសេរអស់អ្នកគ្រូលុបចោលអស់កុំឲ្យកូនកូនច្រឡំចឹងកាលណាយើងបូកចំនួនគត់ចានិងប្រភេទ1ចានិងប្រភេទ1យើងបានចំនួនចម្រុះចាយើងបានចំនួនចម្រុះចឹងម្ដងទៀតណាកូនកូនទាំងអស់គ្នាត្រឡប់មកវិញចឹងអ្នកគ្រូមានឥឡូវនេះគឺ2ផ្លែនិង1ភាគ2មែន2 1 2និង1ភាគ2ផ្លែអញ្ចឹង2និង1ភាគ2នេះយើងអានថា2 1ភាគ2ចាចឹងចំនួន2 1ភាគ2នេះគេហៅថាចំនួនចម្រុះចាអញ្ចឹងកាលណាចំនួនចម្រុះគឺវាកើតឡើងពីយើងបូកចំនួនគត់និងប្រភេទ1កាលណាយើងបូកចំនួនគត់និងប្រភេទ1យើងបានចំនួនចម្រុះចាអញ្ចឹងកូនអាចប្រាប់អ្នកគ្រូបានទេថាដូចម្ដេចដែលហៅថាចំនួនចម្រុះចារនឹកបន្តិចមកកូនដូចម្ដេចហៅថាចំនួនចម្រុះយើងក៏លេខមើលមកនេះចំនួនចម្រុះយើងដឹងហើយនេះ2 1ភាគ2នេះគេហៅថាចំនួនចម្រុះហើយអញ្ចឹងវាមានស្អីខ្លះអា2នេះគឺជាចំនួនអីហើយ1នេះគឺជាចំនួនអីកាលណាវានៅជាមួយគ្នាវាកើតបានជាចំនួនចម្រុះចាអរគុណកូនហៅថាចំនួនចម្រុះគឺជាចំនួនដែលមានចំនួនគត់ផងនិងប្រភេទផងចាតាមម្ដងទៀតណាកូនណាដែលហៅថាចំនួនចម្រុះគឺជាចំនួនដែលមានចំនួនគត់ផងនិងប្រភេទផងចាដើម្បីឲ្យកាន់តែច្បាស់អ្នកគ្រូមានសរសេរជាបញ្ញត្តិមួយចាអានេះគឺជាបញ្ញត្តិបញ្ញត្តិចឹងកូនកូនទាំងអស់គ្នាអានចំនួនអានបញ្ញត្តិជាមួយអ្នកគ្រូបញ្ញត្តិចំនួនចម្រុះគឺជាចំនួនដែលមានចំនួនគត់ផងនិងប្រភេទផងចាអញ្ចឹងកូនកូនបានបញ្ញត្តិហើយមែនទេដើម្បីចំនួនចម្រុះគឺជាចំនួនដែលមានចំនួនគត់ផងនិងប្រភេទផងចាឥឡូវដើម្បីពង្រឹងបញ្ញត្តិអ្នកគ្រូមានឧទាហរណ៍មួយទៀតឲ្យកូនចាឥឡូវកូនកូនមើលនេះអ្នកគ្រូមានក្រដាសពីរសន្លឹកនេះដែលមានពណ៌ផ្ទៃមេឃចាអញ្ចឹងកូនកូនមើល ក្នុងនេះអ្នកគ្រូឲ្យកូនកូនចាសរសេរចំនួនចម្រុះចាតាំងឲ្យពណ៌ផ្ទៃមេឃចាតាំងឲ្យពណ៌ផ្ទៃមេឃចាចាសំទោសអូនតាំងឲ្យពណ៌ផ្ទៃមេឃចាចូលសរសេរចំនួនចម្រុះតាំងឲ្យពណ៌ផ្ទៃមេឃចាឥឡូវកូនសាកល្បងសរសេរមើលតើពណ៌ផ្ទៃមេឃនេះចាអ្នកគ្រូបែងចេញជាចា4កូនមើលអូអញ្ចឹងអ្នកគ្រូសុំគូសបន្ថែមឲ្យកូនដឹងថានេះគឺ4ចែកជា4ចាបែងជា4ចានេះគឺបែងជា4ហើយពណ៌ផ្ទៃមេឃទាំងអស់គឺតាំងឲ្យពណ៌ផ្ទៃមេឃនឹងហើយចាមានន័យថាប្រភេទនេះចំនួននេះគឺអ្នកគ្រូបែងជា4ហើយអ្នកគ្រូយកទាំងអស់ផ្ទៃមេឃហ្នឹងណាចាហើយបន្ទាប់នេះផ្ទៃមេឃនេះមាន1ទេចាអញ្ចឹងអ្នកគ្រូយកតែ1នឹងទេអញ្ចឹងតើយើងសរសេរជាចំនួនចម្រុះបានប៉ុន្មានចាឥឡូវកូនចាប់ផ្ដើមសរសេរអ្នកគ្រូទុកពេលឲ្យកូនតោះចាប់ផ្ដើមចាអញ្ចឹងអរគុណកូនកូនទាំងអស់គ្នាចាសរសេរបានឯនៅកូនចាកូនមើលរូបពីរនេះគឺប៉ុនគ្នាណាកូនណាចាអញ្ចឹងកូនមើលអ្នកគ្រូសំដាក់ក្បាលនេះបន្តិចចាចាឥឡូវកូនមើលតើអានេះស្មើនឹងប្រមាណកូនបើអ្នកគ្រូឲ្យសរសេរតាំងពណ៌ផ្ទៃមេឃអញ្ចឹងបើពណ៌ផ្ទៃមេឃវាពេញទាំងអស់មានន័យស្មើនឹងប្រមាណកូនគឺស្មើនឹង1អញ្ចឹងយើងសេ1ចាអញ្ចឹងខាងនេះចាពណ៌ផ្ទៃមេឃមាន1ភាគ1អីមានកូន1ភាគអញ្ចឹងនេះគ្រូបែងជា4ភាគហ្នឹងជាពណ៌ផ្ទៃមេឃមាន1ភាគចាអញ្ចឹងទាំងអស់នេះមានប្រមាណភាគទាំងអស់ចាគឺ4ភាគអញ្ចឹងស្មើនឹង1ភាគភាគ4ចា1ភាគ4ចាអញ្ចឹងបើយើងសរសេរជាចំនួនចម្រុះគឺស្មើនឹងប៉ុន្មានចាគឺស្មើនឹង1បូក1ភាគ4ស្មើនឹង1 1ភាគ4ចាអញ្ចឹង1 1ភាគ4នេះគឺជាចំនួនចម្រុះយើងអានថា1 1ភាគ4ចាមិនដែរកូនកូនអរគ្នាកូនកូនធ្វើត្រឹមត្រូវអត់កូនចាអ្នកគ្រូមានឧទាហរណ៍មួយទៀតចាអញ្ចឹងអ្នកគ្រូដាក់ឧទាហរណ៍ខាងនេះអ្នកគ្រូដាក់1ហើយខាងនេះអ្នកគ្រូដាក់2ចាអញ្ចឹងនៅក្នុងឧទាហរណ៍ទី2នេះអ្នកគ្រូមានចារូបតំណាងជាបន្ទះនេះតាំងឲ្យចំនួនចាអញ្ចឹងអ្នកគ្រូមាន4បន្ទះប៉ុនគ្នាណាកូនណា4បន្ទះនេះគឺប៉ុនគ្នាចាប៉ុនគ្នាហើយអ្នកគ្រូក៏ចាបែងចែកជា4ប៉ុនគ្នាដែរចាឥឡូវកូនមើលចានេះចាឥឡូវកូនមើលប៉ុនស្មើគ្នាអត់ការអ្នកគ្រូបែងចែកជា4ស្មើគ្នាទេកូនចាចាអញ្ចឹងនៅក្នុងនេះអ្នកគ្រូចង់ឲ្យកូនសរសេរជាចំនួនចម្រុះតាំងឲ្យចាផ្នែកពណ៌ទឹកក្រូចនេះចាចឹងអ្នកគ្រូសរសេរណាចូលសរសេរចំនួនចម្រុះតាំងផ្នែកពណ៌ទឹកក្រូចចាចូលសរសេរចំនួនចម្រុះតាំងផ្នែកពណ៌ទឹកក្រូចតាឥឡូវកូនកូន មើលមើលថាបន្ទះទាំងអស់នេះចាពណ៌ទឹកក្រូចទាំងអស់នេះគឺបែងជា4នេះសល់ពណ៌ទឹកក្រូច1 2 3ហើយនេះទៀតចាពណ៌ទឹកក្រូចមានប្រមាណកូនមើលពិចារណាខ្លួនឯងហើយកូនសាកល្បងសរសេរដាក់លើក្តារឈ្នួនកូនតោះចាប់ផ្ដើមចាសរសេរទៅកូនមិនដែរកូនសរសេររួចហើយនៅសេរួចហើយមែនទេកូនតើឃើញប្រមាណកូនសរសេរជាចំនួនចម្រុះបានប្រមាណបានចំនួនប្រមាណចាចាអរគុណកូនអញ្ចឹងកូនចាំផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូអញ្ចឹងអ្នកគ្រូសរសេរអាចសរសេរជាចំនួនចម្រុះបានដំបូងបំផុតគឺយើងសរសេរជាផ្នែកផាត់ទឹកក្រូចទាំងអស់អ្នកទាំងមូលនេះមានប្រមាណកូនគឺមាន3ចានេះគឺ3មែនទេកូននេះ3ចាទាំងអស់នេះគឺមាន3ហើយចុះខាងក្រោមនេះមានប៉ុន្មានចាខាងក្រោមនេះពណ៌ទឹកក្រូចមាន2មែនកូន2ភាគប្រមាណកូនចាគឺ2ភាគ4ចាជាផ្នែកទឹកក្រូចនេះគឺ2ភាគ4ចាឈប់អ្នកគ្រូដាក់ឲ្យស្អាតបន្តិចចានេះ2ភាគ4ចាអញ្ចឹងយើងអាចយក3នេះចាបូកនឹង2ភាគ4គឺស្មើនឹង3 2ភាគ4ដូចនេះចារូបតំណាងនេះគឺស្មើនឹង3 2ភាគ4ចាមិនដែរកូនកូនអរគ្នាយល់ច្បាស់ហើយណាអំពីចំនួនចំរងអញ្ចឹងយើងអានថាម៉េចអានេះចាយើងអានថា3 2ភាគ4ចាចាអរគុណកូនកូនអរគ្នាជាចុងក្រោយនេះអ្នកគ្រូក៏មានលំហាត់មួយដែលឲ្យកូនបំពេញឥឡូវនេះណាបំពេញនេះតែអ្នកគ្រូដាក់ខាងលើនេះបន្តិចណាចាអញ្ចឹងនៅក្នុងលំហាត់នេះគេឲ្យកូនកូនចូលបំពេញលេខក្នុងចាក្នុងប្រអប់នេះតាំងរូបខាងក្រោមចាតាំងរូបទាំងអស់នេះចាបន្ថែមពីលើនឹងទៀតចាឥឡូវកចា3ប្រមាណភាគប្រមាណចានេះចំនួនប្រមាណ3ហើយបន្ថែមណោះតើប្រមាណភាគប្រមាណអានេះតាតសេតាំងពណ៌ក្រហមមកកូនណាតសេផ្នែកពណ៌ក្រហមចាហើយខាងនេះខចាប្រមាណ3ភាគ5ចាអញ្ចឹងកូនមើលនេះ3ភាគ5គេសេឲ្យហើយចានេះប្រមាណទៀតចាអញ្ចឹងកូនសរសេរផ្នែកពណ៌នេះណាពណ៌ទឹកសណ្ដែកនេះកូនសរសេរផ្នែកពណ៌ទឹកសណ្ដែកណាកូនណាចាឥឡូវនេះកូនកូនចាប់ផ្ដើមសរសេរតោះចាប់ផ្ដើមចាអរគុណទាំងអស់កូនកូនទាំងអស់គ្នាមិនដែរទៅសេបានទេណាកូនតោះឥឡូវកែជាមួយអ្នកគ្រូចានេះផ្នែកពណ៌ក្រហមមាន1 2 3គេដាក់ឲ្យហើយចង់ផ្នែកពណ៌ក្រហមក្នុងនេះមានប្រមាណកូនចាគឺ3ដែរ3ភាគប្រមាណក្នុងនេះបែងចេញជា4មែនទេគឺ3ភាគ4អញ្ចឹងយើងដាក់3 3ភាគ4ចាហើយនៅកន្លែងនេះចាផ្នែកពណ៌ទឹកសណ្ដែកនេះមាន3អមាន3ភាគ5គេសេឲ្យស្រេចហើយគឺ3ភាគ5អញ្ចឹងក្នុងនេះមានប្រមាណកូនមានប្រមាណទៀតចាពណ៌ទឹកសណ្ដែកគឺ3ទៀតមែនទេកូនអញ្ចឹងតនេះយើងដាក់3ចា3 3ភាគ5ចាអញ្ចឹងអរគុណកូនកូនជាចុងក្រោយនេះចាចុងក្រោយគេបំផុតនេះគឺមានកិច្ចការផ្ទះចាកូនកូនរៀនហើយក៏តែងតែមានកិច្ចការផ្ទះសម្រាប់យកទៅអនុវត្តបន្ថែមដើម្បីពង្រឹងនៅចំណេះដឹងរបស់កូនកូនទៅលើមេរៀនដែលយើងបានរៀនរួចមកហើយ ចាកាលណាតើកូនអត់ធ្វើកិច្ចការផ្ទះកូនកូនអាចនឹងភ្លេចចាហើយកូនកូននឹងអត់ចេះមេរៀនទេកូនកូនអត់ចេះមេរៀនទេអញ្ចឹងកូនកូនត្រូវតែធ្វើកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យចាកិច្ចការផ្ទះនេះលំហាត់ចូលសរសេរជាចំនួនចម្រុះតាំងតាំងរូបខាងក្រោមចាចឹងកូនសរសេរមកតាំងរូបនេះកចាមានរូបនេះចាមាន0 1 2 3ដែលគេមានគេកាត់ជាអង្កត់កង់កង់នេះកូនសរសេរមកហើយនឹងខចាគឺមានដូចគ្នាចាមាន1 2 3 4 5ចា5 6អង្កត់ដែលគេកាត់កង់កង់ហើយមានអង្កត់តូចតូចទៀតចាអញ្ចឹងកូនសរសេរទី1មកពណ៌ក្រហមនេះដល់ត្រឹមនេះចាហើយនឹងនេះពណ៌ក្រហមនេះចាដល់ត្រឹមនេះចឹងកូនអាចសរសេរបាននៅផ្ទះរបស់កូនកូនហើយយើងនឹងយកមកកែជាមួយគ្នាណាចាចឹងថ្ងៃនេះដែរមេរៀនរបស់យើងចាមេរៀនទី7ចំនួនចម្រុះចាការអាននិងសរសេរចំនួនចម្រុះនៅក្នុងសៀវភៅសិស្សទំព័រ41ផ្នែកនេះគឺចប់តែប៉ុណ្ណេះអរគុណកូនកូនទាំងអស់គ្នាដែលចូលរួមរៀនពីចម្ងាយជាមួយនឹងអ្នកគ្រូចាហើយកូនកូនកុំភ្លេចណាចាធ្វើកិច្ចការផ្ទះដែលអ្នកគ្រូដាក់ឲ្យក៏ដូចជាកិច្ចការសាលារបស់កូនកូនសន្លឹកកិច្ចការដែលលោកគ្រូអ្នកគ្រូនៅតាមសាលារបស់កូនកូនចាដាក់ឲ្យកូនផងដែរហើយកុំភ្លេចណាជួយធ្វើការងារពុកម៉ែដើម្បីក្លាយទៅជាកូនល្អចាអ្នកគ្រូសូមជូនពរកូនកូនទាំងអស់គ្នាឲ្យមានសុខភាពល្អសុវត្ថិភាពល្អអរគុណជម្រាបលា។